ដែលនៅទីក្រុងសត្រឹងឡើងរបស់យើងមកពីឡើងចូលបានកណ្ដាលឡើងនោះមកឡើងឡើងចូលខាងក្រោយទីជិះទេត្រៀមបំរុងការតទួលព្រះសត្រឹងជួយដល់វិសេសវិសាលដែលពុទ្ធបរិស័ទណាស់ដំណាក់សំក្រុមក្រុមដោយខលឡើងគណៈកម្មការបានព្រមបំរុងឲ្យនៅមកចំនួនជាច្រើនដែលត្រៀមបំរុងនឹងចូលមកខាងក្នុង
Yeah, that one is just as a part of the time, but it's a part of the time, but it's a part of the time.